នាព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2023អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានប្រជុំបកសរុបលទ្ធផលការងារប្រចាំខែឧសភានិងលើកទិសដៅការងារសម្រាប់ខែមីនាឆ្នាំ2023ក្រោមអធិបតីភាពអេដាមអ៊ុំសរិទ្ធអគ្គលេខាធិការព្រឹទ្ធសភានៅសាលសិក្ខាសាលាមណ្ឌល័យព្រឹទ្ធសភាដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអង្គភិបជំនុសអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាចាប់ពីអនុប្រធាននាយកដ្ឋានឡើងមានប្រសាសន៍ក្នុងឱកាសនោះ អធិរាជអ៊ុំសរិទ្ធអគ្គលេខាធិការព្រឹទ្ធសភាបានជម្រាបជូនអង្គប្រជុំអំពីសភាពការអន្តរជាតិតំណនិងសភាពការជាតិព្រមទាំងធ្វើការបកសរុបលទ្ធផលការងាររបស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាក្នុងខែឧសភានេះថាអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានបន្តផ្តល់ការយកចិត្តទុកដាក់លើការផ្តល់សេវាឬមុខងារទាំង5របស់ព្រឹទ្ធសភាដោយបានយកចិត្តទុកដាក់ជាអតិភិបក្នុងការផ្តល់សេវាឬមុខងារតំណាង ដែលជាកិច្ចការចាំបាច់របស់សមាជិកសមាជិកាប្រសិទ្ធិជួយបំពេញការងារតាមមូលដ្ឋានក្នុងបរិបទឈ្មោះទៅកាន់ការបោះឆ្នោតសកលនាថ្ងៃទី23ខែកក្កដាឆ្នាំ2023ចំពោះមុខងារកិច្ចសហប្រតិបត្តិការអន្តរជាតិអគ្គលេខាធិការដ្ឋានប្រសិទ្ធិ បានរៀបចំនិងចាត់ចែងជូនថ្នាក់ដឹកនាំសមាជិកប្រិសិភាជួបពិភាក្សាការងារជាមួយគណៈប្រដ្ឋពុអន្តរជាតិជាពិសេសជំនួបសាវនាការជាមួយនឹងប្រធានរដ្ឋសភានៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមិន្ទឡាវនិងប្រធានរដ្ឋសភានេប៉ាល់ដើម្បីពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការតាមរយៈកិច្ចការទូតសភាក្នុងខែឧសភានេះដែរថ្នាក់ដឹកនាំសមាជិកសមាជិកានិងមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានប្រិសិភា ក៏ដូចជាប្រជាជនកម្ពុជាទាំងក្នុងនិងក្រៅប្រទេសបានចូលរួមអបអរសាទរជាមួយរដ្ឋាភិបាលក្នុងការរៀបចំព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ប្រកបដោយក្តីសប្បាយរីករាយនិងភាពជោគជ័យដ៏ត្រចះត្រចង់ដែលបានលើកស្ទួយកេតឈ្មោះកេតយុវនិងកិត្តិសានុភាពកម្ពុជាលើឆាកអន្តរជាតិអាដាមអកលិកាធិការប្រសិទ្ធីបានគូបញ្ជាក់ថាសម្រាប់ខែមិថុនាខាងមុខនេះ ធនៈដឹកនាំមន្ត្រីរាជការនៃអក្សរលេខាធិការដ្ឋានព្រឹទ្ធសភាត្រូវត្រៀមសពសារពើសម្រាប់ការងារខាងមុខគឺជារឿងអតិភិបដែលគ្រប់ថ្នាក់គ្រប់ផ្នែកគ្រប់វិស័យត្រូវតែខិតខំជាអតិបរមាដើម្បីចំពោះទៅរកការ ريب ចំលក្ខណៈសម្បត្តិសពយ៉ាងទាំងទីកន្លែងធ្វើការធនធានសម្ភារៈបារិក្ខាបច្ចេកទេសបច្ចេកវិទ្យានិងហេររានិ៍វត្ថុមានគ្រប់គ្រាន់ក្នុងដីនិងម្ចាស់ការលើការ ريب ចំបានទាន់ពេលវេលាដោយការកោងតុក រំទាំងផ្ដាល់សេវាជូនសមាជិកសមាជិកាប្រិទ្ធិភាឬមុខងារទាំង5របស់ប្រិទ្ធិភាអក្រုပ်ជុងជ្រោយប្រកបដោយប្រសិទ្ធភាពប្រសិទ្ធផលការតែលល្អប្រសារឡើងបានតាមទៀតជាមួយគ្នានេះមន្ត្រីរាជការទាំងអស់ត្រូវបន្ទោអនុវត្តឲបានខ្ជាប់ខ្ជួននូវវិធានការនានាដែលរាជរដ្ឋាភិបាលក្នុងក្រសួងសុខាភិបាលបានដាក់ចេញនិងបង្កើនការប្រុងប្រយ័ត្នជាមុនដើម្បីការពីអមមិនឲ្យជំងឺកូវីដ -19 អាចឆ្លងរីលដាលជាថ្មីទៀតបាន